តែក្តីប្រភេទបកាត់ប្រពុតមកពីបារាំងអត្ថប្រយោជន៍កំសត់ជ្រៀងដោយសម្បត្តិនារីញើរ៉ាអត្ថប្រយោជន៍សម្រាប់ពេលសប្បាយជ្រៀតដោយសមមិត្តអង្គសមិទ្ធyou
នេះគឺបទផ្លែរឿងប្រភេទបតៈប្រភពមកពីចិនអត្ថប្រយោជន៍ពេលស្ដាយមិនបាននិយាយជ្រៀងដោយសោមិត្តរីមុតសំអឿនឡាយរាមនេះណាអាយយាយកំជុំអាម៉ាយផ្លែកំណាតាមជុំណាវ៉ាបែថាគឺបទចាំងចាខាប្រភេទមហោរីអតិពលឡាវអត្ថប្រយោជន៍សបាយពេលជួបជុំបកស្រាយដោយសមមិត្តរីចេតម៉ាចនេះគឺបទលេលេប្រភេទមហោរីចរិតខ្មែរអត្ថប្រយោជន៍កំផឹងគុំនុំបកស្រាយដោយសមមិត្តនារីញិលរាអ្នកអើយអ្នកអើយ
នេះគឺបទឆោមដាវប្រភេទមហោរីចរិតខ្មែរអត្ថប្រយោជន៍រៀបរាប់តារាបកស្រាយដោយសមមិត្តហុងវណ្ណរាចូលត្រង់ប្រភេទបតាប្រពុកមកទីបារាំងអត្ថប្រយោជន៍បែកនីបែកពីធម្មជាតិដែលនៅជុំវិញខ្លួនបកប្រែដោយសង្គមនិរិញញើថាI'm not afraid of the dark.
ទៀនផ្លែនប្រភេទមហោរីអតិពលមកពីឡាវបកស្រាយពីរឿងរ៉ាវនិងច្រៀងដោយសមមិត្តយិនយានប្រភេទបតាលំនាំមកពីបារាំងអត្ថប្រយោជន៍ជំនុំជំនួយជ្រៀងដោយសម្បត្តិរីព្រំទលៈកោI'm not afraid of the dark.
គឺបទវ៉ាល់តូចប្រភេទបតៈលំនាំមកពីបារាំងអត្ថប្រយោជន៍ចេញឆាកមុខរំភើបច្រៀងដោយសមមិត្តនារីព្រំនលក្ខធម៌